យើងបង្ហាត់ឆ្កែឲ្យចេះសំពះបានយើងក៏សប្បាយចិត្តទៅហើយប៉ុន្តែចិត្តយើងនេះអាចបង្ហាត់បានច្រើនជាងនឹងគឺថាចេះឲ្យទៀនចេះកាន់សិលចេះដឹងគុណចេះស្ដាប់ធម៌ក្រោកឡើងកូនជីវិតយើងនៅបន្តដំណើរទៅមុខវែងឆ្ងាយទៀតណាស់កូនទាំងត្រូវអាស្រ័យសេចក្តីអត់ធន់ទាំងត្រូវទទួលយកនៅអ្វីៗជាច្រើនដោយបញ្ញាទៀតផងសេចក្តីល្អជាគុណធម៌មានអំណាចសំខាន់ក្រៃលែងនៅក្នុងខ្លួនមនុស្សមាន7ប្រការដូចតទៅ1ធ្វើឲ្យបានជាទីគោរពជាទីលើកតម្កើងនៃមនុស្សទាំងឡាយរិតតែមានច្រើនរិតតែល្អ2មិនមានអ្នកណាទំលាយបានឡើយក្រៅអំពីខ្លួនឯង3អ្នកមាននៅគុណធម៌ខ្លួនឯងក៏សប្បាយចិត្តមានចិត្តជាសុខជាផលឲ្យឃើញច្បាស់ក្នុងបច្ចុប្បន្នតាមភ្នែក4អ្នកដតីដែលចូលមកអាស្រ័យក៏បាននៅម្លប់ត្រជាក់ជាសុខផងដែរ5មិនមានការនិយាយអួតអាងមិនមានការចាំបាច់ត្រូវឃោសនាបបួលអ្នកណាឲ្យមកជឿតែនេះជាសេចក្តីពិតក្នុងខ្លួនឯងជាគុណតម្លៃនៃសេចក្តីល្អ6សេចក្តីល្អមានអំណាចឋិតថេរយឺនយូរល្អប្រសើរជាងអំណាចអាជ្ញាណាណាទាំងអស់ជាអំណាចដ៏បរិសុទ្ធ7អាចកម្ចាត់សត្រូវគឺកិលេសក្នុងខ្លួនឯងបានបើយើងមិនគិតប្រទូសដាក់លោកនេះទេដូចយើងញញឹមដាក់កញ្ចក់ដែរគឺលោកនេះរមែងញញឹមដាក់យើងវិញរឿងរ៉ាវអ្វីអ្វីនៅក្នុងលោកនេះដូចស្រមោលក្នុងកញ្ចក់គឺថាវាមានការតាក់ទងជាមួយនឹងចិត្តគិតរបស់ខ្លួនឯងសេចក្តីទុកមិនមែននៅនឹងអ្វីអ្វីដែលបានមកដល់ជីវិតយើងនេះទេវានៅត្រង់ថាតើយើងគិតដូចម្តេចចំពោះអ្វីអ្វីនោះនាងរាជុមាលាបានជួបព្រះសម្មាសម្ពុទ្ធក៏មិនបានចងកសម្រាប់ខ្លួនឡើយហើយបានស្ដាប់ព្រះធម៌សម្រាប់សោតាបត្តផលត្រូវដឹងថារឿងមិនល្អគ្រប់យ៉ាងវាអាស្រ័យនឹងបិសាចក្នុងចិត្តខ្លួនឯង